វាយព្រៀបព្រៀអសរព្រៀបព្រៀវា50ដុល្លារនេះអសរព្រៀបព្រៀវាអសរច្បាស់វាព្រៀបទៅខាងអសរច្បាស់ខ្ញុំមិនគិតថាទីនៅជិតនៅនេះណាបងចង់ទៅជាប់ទៅខ្ញុំចេញមកហើយប្រម៉ូសិនពិសេសរបស់ដុំ Wi-Fi ហ្នឹងពេលយើងទិញមួយហ្នឹងមួយហៃក្រុមហ៊ុនគេនឹង free data internet ឲ្យយើង 50G ដែលប្រើរយៈពេល1ឆ្នាំសុពលភាពប្រើ1ឆ្នាំហើយបើសិនជាអស់លុយក៏យើងអាចទិញបានបន្ថែមទៀតដែរតែក្នុងហ្នឹងមានឬតបើគឺមានតារាងមានតារាងសេវា internetតែយើងអាចទិញ data អ៊ីនធឺណិតហ្នឹងចាប់ពី1ដុល្លារបាន 800G 2 ដុល្លារ 1700 មេហ្គាបៃតអញ្ចឹងពេលយើងអស់ 50G ហ្នឹងក៏យើងអាចទិញបានប្រហែលទីបានឥឡូវវាចេញមកសេវារបស់វានេះrename អានេះ team គឺស្មើ password អានេះ data អ៊ីនធឺណិតដែលវាកំពុងដើរតែយើងត្រូវចំណេញជាមួយទូរស័ព្ទណាមួយទេហើយយើងធ្វើតេស្តមកគ្នាណីមកលុបចោតនេះធ្វើតេស្តនេះ rename របស់វាគឺសវណ្ណបរាអូខេអូខេឥឡូវយើងកុំកណ្ដាយយាយបាទហើយ password ហើយប្រាប់ password វាយ៉ាមកយ៉ាមកលហូត0 8 7 5 5 5 4 7 confirm connect ចន្លោះ confirm ចន្លោះមកតែឥឡូវវាជាប់ហើយមកទៅតែអ្នកគ្នាបើក YouTube ដាក់លឿនប្រើម្ដងបើមើលវីដេអូណាកម្រិត 4K បើដាក់វា 1080 ម្ដងហ៎ 1080 ដាក់មានតាក់ទេបាទដាក់ប្រើម្ដងស្រួលក្នុងការប្រា